chấm bồi dưỡng mơ bà tò tiết tẹt tương tình năng ca cầm nót lẹ cả nạ cầm chiềm nó còn nói đại dương bàn sắc xa phim mà sao mà anh bàn khá hơi ca cầm nót lẹ cả nạ từ lưu cầm chiềm vì cứ chi lẹ cả nạ tại mùi tư cứ kì hai thà lẹ cả nạ cầm chiềm chân lẹ cả nạ cầm chiềm con khinh hạt ta cầm chiềm là bọc mà nu vì miên phẩm màn bài con cầm chiềm là bọc mà nu miên phẩm màn và miên buôn bài nó còn nói chúng cầm chiêm được bao mình nuốt miên buồn bay cứ vì miên cầm chiêm a vì miên cầm chiêm b vì miên cầm chiêm a b hai nắng cầm chiêm o chúng cầm chiêm mình nuốt tiếng buồn bay nắng con lấy mưa mặc hàng crown hà ta cầm chiêm mình được bao mình nuốt miên buồn bay nắng trời ban trút bình đất đau ở lại chấm luôn phần màn con chấm nôn bầy và trước bán trước bình đất đai à lại chấm nôn bầy nó còn đất chân à lại miên là hô tự đạo bầy đại trước bình đất từ lưu lẹ cả nạ cầm chiếm đó à lại miên là hô tự đạo bầy đại trước bình đất từ lưu lẹ cả nạ cầm chiếm rồi bỏ mình đầu dương chân lẹ cả nạ mùi trước bán trước bình đất đai à lại chấm nôn bầy chân bàn này tha con ai thì dạy bàn tha lẹ cả nạ lẽ cả nãy đại dương gặp công tài để dễ cái ai phá biệt tha bẹ hũ ở lại bà nó còn đấy chân lẽ cả nãy cầm chiêm lẽ cả nãy cầm chiêm trời ban trút bình đất đai ở lại bấy được chứ bạn đây thá ca cầm nát lẽ cả nãy cầm chiêm cứ chia lẽ cả nãy bẹ hũ ở lại bấy cầm nát từ lưu lẽ cả nãy tái tại mùi chân có chia lẽ cả nãy bẹ hũ ở lại đài đó chân ở lại tiếng bấy nên miền được chia con ở lại i a thông đôi cụ bàn dạy chân cứ cửa xuống kia chỉ nhẹ cầm nọt nào dưỡng bằng ai tăng khó phí năng thế con ca tăng xến cầm nọt từ lưu lẹ cả nạ cầm chiêm A cứ kê bàn cầm nọt đáy à lại ý thống hay đặt chuộc chúng ta so A thống mà con à lại cầm chiêm mùi tiết cứ cầm chiêm B trời bàn trút bình đất đáy à lại ý B thống cầm chiêm mùi tiết cứ cầm chiêm âu trút bình đất đói à lại ý âu thông này con chăm đó lẽ cả nạ cầm chiêm âu cứ chia lẽ cả nạ ăn phần tay chấm phu lẽ cả nạ cầm chiêm chấm phu lẽ cả nạ cầm chiêm à lại âu ní kê mình ta xe à sao âu tâu chê cứ sò xe à sao âu thông chồng chăm đó cầm chiêm âu chia lẽ cả nạ ăn phần tay à lại đại cầm nát lẽ cả nạ cầm chiếm cứ kỳ tàng đại so ý ẩu chắc là so ẩu thì mình là xe so ẩu tàu chứ cứ là xe à so ẩu tổng chắc con khơi lẽ cả nạ cầm chiếm cầm nát đại lại miên phẩm mạng con lại miên mạng con lại miên miên bay chắc là lại bay cầm nát từ lưu lẽ cả nạ cầm chiếm phần tay con có lấy khơi nhạc cầm chiêm mà nhục vụ bàn để dễ thao tác cầm chiêm mình phần màn bài con cầm chiêm là bằng mình nụ dương mình màn bài mấy đây là vụ bàn dây mấy mình màn bài con buồn bài nó còn á chân con cho rùm để dễ chẳng ạc nha con vậy đây là vụ dây mấy cầm chiêm là bằng mình nụ mình buồn bài biết cầm chiêm à miếp cầm chiêm bể miếp cầm chiêm ấu hay chốc cầm chiêm mũi tiết kia cầm chiêm ấy cầm chiêm ấy còn cầm chiêm mũi tiết cầm chiêm a bể bạn chân cầm chiêm a bể ta cầm nát đai à lại giờ mày thấy con bà à lại miếng đập bay đi cầm nát lừa lẹ cái nè cầm chiêm à lại miếng đập bay đi cứ à lại i a thống à lại i bể thống nâng à lại i ấu chúng bạn lại mình được bay cho cầm chiêm à cầm chiêm à bay ta cầm chiêm à bay vì mình là lại bay mấy cái con ta vì mình là lại bay mấy thứ mà nước nước mình cầm chiêm à bay con có lấy mưa đi sẵn á con nói ta à lại i a hay nâng à lại i b con nè à lại i a hay nâng à lại i b ta vì chi lẽ cả nạ lục lực kia giảm mấy con lục lực kia mình bình lệnh và lục lực kia mình bình lệnh cho bà sân ba ở lại trong phí nâng lục lực kia mình bình lệnh cho bà dương kích thà cho bà sân ba
alae ea chuop chmuoy nang alae eb na kon na chuop chmuoy alae eb upma tha upok jeung bachun alae ea ma ao jeung madai jeung bachun alae eb ma ao jeung ncheang tvo ao jeung mien tok nang alae pi baep keu alae ea nang alae eb nei chmuoy khnie ncheang ba san ba mien alae ea phong mien alae eb phong ta manuh nang chi krom chiem a rư ko chi krom chiem b បាទសិន បា អាឡៃ ទាំង 2 នឹង ជា លក្ខណៈ លុប លើ គ្នា មិន ពេញ លេង ផង តា មនុស្ស នឹង ក្រុម ឈាម A ឬ ក៏ ក្រុម ឈាម B គុន ជា ក្រុម ឈាម អី គុន បាទសិន បា វា 2 អាឡៃ EA នឹង អាឡៃ EB នៅ ជាមួយ គ្នា អញ្ចឹង តា មនុស្ស ក្រុម ឈាម A ឬ ក៏ ក្រុម ឈាម B ក្រុម ឈាម អី គុន ក្រុម ឈាម ແລະបាទគឺក្រុមឈាមA3ហេតុអីបានយើងហ៊ានថាក្រុមឈាមA3គាត់ដោយសារវាលក្ខណៈលុបលើគ្នាមិនពេញលេញហ្នឹងហើយដោយសារអាឡៃEA ក៏មិនលុបលើអាឡៃEB អញ្ចឹងបានន័យថាមនុស្សកើតមកមិនមែនក្រុមឈាមA ទេហើយអាឡៃEB ក៏មិនលុបលើអាឡៃEA ដូច្នេះមនុស្សហ្នឹងកើតមកក៏មានក្រុមឈាមA ដែរ អញ្ចឹង បា alae ea នៅ ជាមួយ alae eb មនុស្ស ហ្នឹង គឺ មាន ក្រុម ឈាម មាន ក្រុម ឈាម a3 ណា កូន ណា អញ្ចឹង ហើយ បាន ជា alae មាន តែ 3 ទេ កូន alae មាន តែ 3 មាន តែ 3 បែប ទេ ប៉ុន្តែ អាច កំណត់ បាន អាច កំណត់ បាន នៅ phenotype ទៅ ដល់ 4 បែប អាច កំណត់ បាន នៅ phenotype រហូត ទៅ ដល់ 4 បែប គឺ ដោយ សារ តែ alae ea និង alae eb លុប លើ គ្នា មិន ពេញ លុប លើ គ្នា ពេញ លេង អញ្ចឹង បា a2 នឹង នៅ ជាមួយ គ្នា គឺ ក្រុម ឈាម a3 ហើយ ណា កូន ណា គឺ ក្រុម ឈាម a3 អញ្ចឹង តាក់ទាន ទៅ នឹង ការ បញ្ចូល ឈាម កូន មាន បាន ដឹង ថា តើ ក្រុម ឈាម ណា អាច បញ្ចូល ឲ្យ ក្រុម ឈាម ណា បាន នៅ កូន មាន បាន ដឹង ណា កូន តើ ក្រុម ឈាម ណា ខ្លះ អាច បញ្ចូល ឲ្យ ក្រុម ឈាម ណា ខ្លះ បាន កូន អញ្ចឹង ចង់ ដឹង អំពី ព័ត៌មាន នៃ ការ បញ្ចូល ឈាម ដែល ប្រកប ដោយ សុវត្ថិភាព ដោយ មិន មាន គ្រោះ ថ្នាក់ ដល់ អ្នក ជំងឺ ចូល កូន មើល វីដេអូ នេះ មួយ សិន កូន ណា តា កូន សូម មើល វីដេអូ ផ្លេច សួរ កូន មាន បាន ឃើញ វីដេអូ ណា កូន ឃើញ វីដេអូ គូ បង្ហាញ ណា ឃើញ លោក ឃើញ លោក តា កូន ណា អញ្ចឹង ចាប់ ផ្ដើម តាម ដាន មើល ឲ្យ ទាន់ នឹង អស់ គ្នា ណា មើល ឲ្យ ទាន់ នឹង អស់ គ្នា mày đã con chlong cắt tam ca mơ video này ha con ai tới giấy bạn hát ta chấm pu ca bên châu chiêm prokop đòi sự văn thiệp ta dương đăng hát ta crom chiêm nà khá ai bên châu ai crom chiêm nà khá bạn ở con ta sờ mà giang play con ta con lực làm con crom mày có viêm miệng lại cái nạn bọc đỏ chứ nãy anh đang chăm tí tiết chăm được cô này giấy nó con đấy sản phẩm mình dùng miệng crom chiêm ក្រុម ឈាម នីមួយ នីមួយ មិញហ្នឹង មាន ក្រុម ឈាម A ក្រុម ឈាម B ក្រុម ឈាម AB និង ក្រុម ឈាម O ហ្នឹង វា មាន អ្នក ខ្លះ មាន លេខ បូក គ្រូ និយាយ សាមញ្ញ សិន ចុះ គឺ មាន លេខ បូក អ្នក ខ្លះ ទៀត គឺ មាន លេខ ដក មាន សញ្ញា ដក ណា គាត់ ណា ប៉ុន្តែ គ្រូ និយាយ ភាសា សាមញ្ញ ទេ បូក ដក ហ្នឹង វា មាន ភាសា បច្ចេកទេស មួយ ទៀត ប៉ុន្តែ លោក គ្រូ អត់ ទាន់ និយាយ ដោយសារ តែ យើង អត់ ទាន់ យល់ ណា អញ្ចឹងកូនឃើញថាក្រុមឈាមមិញមាន4ក្រុមតើក្រុមឈាមណាខ្លះដែលអាចបញ្ចូលឲ្យគ្នាបានកូន
mới con sang vậy mới ở lấy chắp đam pi crom chiêm âu sân ta crom chiêm âu ai đó là crom chiêm ai khác hơn mình crom chiêm âu và tặng âu nó còn đấy crom chiêm âu ai đó là ai crom chiêm tập tây tặng âu ai đó là ai crom chiêm a các bạn crom chiêm âu ai đó là ai crom chiêm b các bạn nó còn đấy hai crom chiêm âu có ai đó là ai crom chiêm a b các bạn này còn đấy crom chiêm âu ai đó là ai kia bạn tặng âu hai crom chiêm âu luôn ai ní có ai đó là ai crom chiêm âu luôn ai bạn phong đài ai bắt đầu ở cầm chiêm ấu như việc bàn tay đó giấc mà lúc cầm chiêm ấu tới bàn châu chiêm ai nhận cầm chiêm ấu đôi khi bàn đó hai mươi tiền ta cầm chiêm b ở cầm chiêm a b ai từ tua bàn ai từ tua bàn pi pi cầm chiêm nào khác hơn cái này là vụ prapi nào khác bàn này thay vì từ tua bàn pi kia trái ta cầm chiêm a b từ tua bàn pi cầm chiêm nào khác hơn a b mơ mà đong tiệt nó còn đấy và mơ mà đong tiệt à lấy còn mơ mà đong tiệt mất tác crom chiêm a b từ tua ban bị crom chiêm a kha từ tua ban bị crom chiêm a còn mơ a b mơ đó có crom chiêm a là ngay crom chiêm a b từ tua ban bị crom chiêm a bạn cứu ở toàn vậy bột đỏ cái con lấy con này vậy từ từ sân crom chiêm a ai đó là crom chiêm a bề bàn nó còn đó chân còn lại đi dương a thì vậy bàn thác crom chiêm a ai đó là crom chiêm a bề bàn bàn này tham mà nút đại miệng crom chiêm a b khoa chiêm a dương mà nút đại miệng crom chiêm a bên châu ở quạt bàn nó còn đó bàn đầu tiên còn ta crom chiêm a b ai từ tua ban pi crom chiêm ấy tiếc con à nắng từ đá crom chiêm a từ đá đây phần ta của toàn giấy độ chạm tích tiệt nè mày đá con lại này crom chiêm a b ai từ tua ban pi crom chiêm ấy tiếc ban con crom chiêm b nè con nè chắc bạn đây crom chiêm b nè crom chiêm b ai phát đào ai crom chiêm a b bàn chân còn lại cùng lúc bấm pruin đấy riêng ai cú bàn thá cú phi crom chiêm b bàn từ so a b chân bàn này crom chiêm a b ai từ tua bàn pi o của bàn crom chiêm a b ai từ tua chiêm pi crom chiêm a của bàn crom chiêm a b ai từ tua bàn pi crom chiêm b của bàn hai crom chiêm a b crom chiêm a b nó có ai từ tua bàn có ai từ tua bàn pi crom chiêm a b như việc bàn tài nè còn đó crom chiêm a b có ai từ tua bán pi crom chiêm a b như việc bán này giấc mà nút crom chiêm a b phải châu ai mà nút đam mê crom chiêm a b nè còn đó bà mường tịch tiết ở chọc và to thì tên mặt đòn nè con đó crom chiêm a b ai đó từ ai mà nút đại miên crom chiêm a b được nghĩa bàn bàn tay miên lệ than muối crom chiêm a b bốc mình ai đó từ ai mà nút đại miên crom chiêm a b a b độ bàn tì nè con đó à hai phần năng con chương tiện tên chuyển lệnh đi con trai tận đăng nè con đó đang bay sự bắt tập hiệp nơi non cam châu chiếm dương trời tận đăng âm phí đăng âm phí sự bắt tập hiệp nơi cam châu chiếm mũi tiết crom chiếm a ai bên châu ai lúc đại miệt crom chiếm a được nghiệp bàn nó còn đó crom chiếm b ai bên châu chiếm ai lúc đại miệt crom chiếm b được nghiệp bàn anh chân còn ai trần nam đó còn đó à vậy đây là của phong cù ní cái hai tháng cùng lúc bấm pruin nơi ca bên châu chiếm prokop đôi sự bắt tập hiệp ប្រសិនបើកូនបញ្ចូលឈាម
ខុសអំពីគំនូសបំព្រួញដែរលោកគ្រូគូសនេះម្នាក់ជំងឺត្រូវបានស្លាប់ឡើយគាត់ណាបើសិនបើយើងឧបមាថាយើងយកក្រុមឈាម A បញ្ចូលទៅឲ្យក្រុមឈាម O យកក្រុមឈាម A បញ្ចូលទៅឲ្យអ្នកជំងឺក្រុមឈាម O នៅពេលនោះអ្នកជំងឺក្រុមឈាម O គាត់នឹងស្លាប់ដោយសារតែបែកគ្រាប់ឈាមណាដោយសារបែកគ្រាប់ឈាមយកក្រុមឈាម B បញ្ចូលឲ្យអ្នកក្រុមឈាម O អ្នកក្រុមឈាម O នឹងបែកគ្រាប់ឈាមស្លាប់យកក្រុមឈាម AB បញ្ចូលឲ្យអ្នកក្រុមឈាម B អ្នកក្រុមអ្នកជំងឺក្រុមឈាម B នឹងគឺគាត់បែកគ្រាប់ឈាមស្លាប់ដែរនិយាយទៅទិសដៅនៃសញ្ញាព្រួញដែរលោកគ្រូបង្ហាញនេះគឺជាទិសដៅដែរការបញ្ចូលឈាមប្រកបដោយសុវត្ថិភាពបើគាត់មានការបញ្ចូលឈាមផ្ទុយអំពីសញ្ញាព្រួញដែរលោកគ្រូគូសនេះបានន័យថាគ្រោះថ្នាក់ដល់ជីវិតហើយណាគាត់ណាតើនេះគាត់អំពីគំនុំព្រួយហ្នឹងតើនេះតាន់លោកគ្រូហ្នឹងហើយអញ្ចឹងគាត់ជឿសេអសកន្លែងនេះគាត់ចំណាំខ្លួនឯងគាត់ជឿសេអសគេដាក់ថាគំនុំបំព្រួយនៃការបញ្ចូលឈាមប្រកបដោយសុវត្ថិភាពណាគាត់ណាគំនុំបំព្រួយនៃការបញ្ចូលឈាមប្រកបដោយសុវត្ថិភាពហ្នឹងហើយអញ្ចឹងនៅក្នុងនេះបើសិនបើយើងនិយាយអំពីក្រុមឈាមណាគាត់បើយើងនិយាយពីក្រុមឈាមនីមួយនីមួយហ្នឹងវាមានក្រុមឈាមបែងចែកជាពីរទៀតវាមានក្រុមឈាមខ្លះជាក្រុមឈាមបូកក្រុមឈាមខ្លះជាក្រុមឈាមដកក្រុមឈាមខ្លះជាក្រុមឈាមបូកក្រុមឈាមខ្លះទៀតជាក្រុមឈាមដកក្នុងន័យនេះដែរលោកគ្រូបានចង់និយាយថាក្រុមឈាម A ឬក៏ក្រុមឈាម O អញ្ចឹងចុះនិយាយពី O មុនក្រុមឈាម O ខ្លះជាប្រភេទក្រុមឈាម O បូកក្រុមឈាម O ខ្លះទៀតជាប្រភេទក្រុមឈាម O ដកដូចគ្នាដែរកូនក្រុមឈាម A ក៏អញ្ចឹងក្រុមឈាម A ខ្លះជាប្រភេទក្រុមឈាម A បូកក្រុមឈាម A ខ្លះទៀតជាប្រភេទក្រុមឈាម A ដកក្រុមឈាម B ក៏អញ្ចឹងដែរមនុស្សខ្លះមានក្រុមឈាម A មានក្រុមឈាម B បូកមនុស្សខ្លះទៀតមានក្រុមឈាម B ដកក្រុមឈាម AB ក៏ដូចគ្នាមនុស្សខ្លះមានក្រុមឈាម AB បូកមនុស្សខ្លះទៀតមានក្រុមឈាម AB AB ដកអញ្ចឹងសម្រាប់ពេទ្យបើយើងទៅពេទ្យគេពិនិត្យមើលគេពិនិត្យមើលឈាមយើងពេទ្យខ្លះគេសរសេរដាក់លេខបូកនៅជាប់ជាមួយនឹងក្រុមឈាមរបស់យើងតែម្ដងគេដាក់បូកឬក៏ដាក់ដកជាមួយក្រុមឈាមរបស់យើងតែម្ដងប៉ុន្តែពេទ្យខ្លះទៀតរបៀបនៃការសរសេរឧបមាថាយើងក្រុមឈាម A ចុះអញ្ចឹងបើយើងក្រុមឈាម A គេដាក់ថាក្រុមឈាម A ឬក៏ group A អញ្ចឹងទៅបន្ទាប់មកទៀតគេដាក់ថាអក្សរ A ធំហាស់តូចហើយដាក់សញ្ញាលេខបូកអញ្ចឹងក្រុមឈាម A បូកពេទ្យខ្លះគេសរសេរអក្សរ A ឲ្យដាក់បូកពីលើហើយក្រុមឈាម A បូកពេទ្យខ្លះទៀតគេដាក់អក្សរគេដាក់ថាក្រុមឈាម A ឲ្យមិនបាច់ដាក់បូកដកទេប៉ុន្តែគេដាក់ A ហាស់បូកគេដាក់ A ហាស់បូកនេះគេហៅថាក្រុមឈាម A បូក A ហើយដាក់ A ហាស់បូកគឺក្រុមឈាម A បូកឬក៏បើក្រុមឈាម A ដកក្រុមឈាម A ដកគេដាក់អក្សរ A ហើយគេដាក់ A A គេដាក់អក្សរ A ហាស់ A ហាស់ទៅណាគេដាក់អក្សរ A ហាស់ដកមកគាត់ណាអញ្ចឹងតែកតើមទៅនឹងក្រុមឈាមនីមួយនីមួយត្រូវបានគេចែកចេញជា2ចែកចេញជា2ក្រុមទៀតណាគាត់ណាអញ្ចឹងគាត់ទៅចាំក្រុមឈាមដែលមាន A ហាស់បូកនេះ A ហាស់នេះស្មើនឹងពាក្យថា A ហាស់ស្មើនឹងពាក្យថាភាសាបារាំងណាស្មើនឹងពាក្យថា Racy អញ្ចឹងក្រុមឈាមបូកឧបមាថាក្រុមឈាម A ហើយគេដាក់អក្សរ A ហាស់បូកបានតែក្រុមឈាម A ហើយ Racy បូកក្រុមឈាម A ហើយគេដាក់លេខបូកបានតែក្រុមឈាម A ហើយ Racy បូកអញ្ចឹងរេស៊ីវាមាន2មានរេស៊ីបូកមានរេស៊ីដកណាគាត់ណាមានរេស៊ីបូកមានរេស៊ីដកគាត់ចង់ចាំហើយជាទូទៅគាត់ចង់ចាំណាជាទូទៅគឺរេស៊ីបូកជាលក្ខណៈលុបគាត់ចង់ចាំជាទូទៅរេស៊ីបូកគឺជាលក្ខណៈលុបចំណែកឯរេស៊ីដកគូសេកាត់អសអេហាស់រេស៊ីហើយរេស៊ីដកជាលក្ខណៈអន់តើនេះគាត់តើអ្វីដែលលោកគ្រូនិយាយ
ជាទូទៅរេស៊ីដកជាលក្ខណៈអន់ហើយរេស៊ីបូកជាលក្ខណៈលុបជានិចតន់អត់គាត់តន់លោកគ្រូហ្នឹងហើយអញ្ចឹងគាត់ចង់ចាំណាមានលំហាត់អាកន្លែងហ្នឹងមានលំហាត់ដែរអញ្ចឹងរេស៊ីបូកជាទូទៅលក្ខណៈលុបរេស៊ីដកជាលក្ខណៈអន់ហើយលក្ខណៈនៃមនុស្សលើពិភពលោកគាត់ចង់ចាំណាលក្ខណៈនៃមនុស្សលើពិភពលោកមនុស្សដែលមានក្រុមឈាមរេស៊ីបូកនេះមានប្រមាណជា 85% មនុស្សដែលមានរេស៊ីបូកមានប្រហែលជា 85% អញ្ចឹងបានន័យថាមនុស្សដែលមានរេស៊ីដកប្រមាណភាគរយគាត់ដេសអមាណភាគរយ15បានដេសតែ 15% គាត់ណាអញ្ចឹងមនុស្សដែលមានរេស៊ីបូកមានប្រហែលជា 85% ហើយមនុស្សដែលមានរេស៊ីដកមានត្រឹមតែប្រហែលជា 15% ប៉ុណ្ណោះមានត្រឹមតែប្រហែលជា 15% ប៉ុណ្ណោះណាគាត់ណាអញ្ចឹងបាទបាទសូមនិយាយសិនឈាមបូកហើយនឹងឈាមដកនឹងឈាមមួយណាល្អជាងឈាមបូកនឹងឈាមដកបើសិនបើយើងនិយាយអំពីលក្ខណៈឈាមបើសិនបើលក្ខណៈធម្មតាគេមិនបាននិយាយជាផ្លូវការទេប៉ុន្តែតាមការសន្និដ្ឋានរបស់លោកគ្រូគឺលក្ខណៈឈាមដកគឺល្អជាងលក្ខណៈឈាមដកគឺល្អជាងណាគាត់ណាល្អជាងលក្ខណៈឈាមបូកប៉ុន្តែគាត់ថាវាអត់មានអត់ដែរមានឯកសារណាដែរគេបាននិយាយគាត់អត់ដែរបានមើលដែរគឺតាក់ទងទៅនឹងនេះតាក់ទងទៅនឹងរេស៊ីបូកនេះរេស៊ីបូកគឺតាក់ទងទៅនឹងការបន្តពីឪពុកម្ដាយមកឲ្យយើងដែលគេហៅថាអង់ទីសែនប៉ុន្តែលោកគ្រូមិនលម្អិតទៅលើចំណុចហ្នឹងទេដោយសារតែមេរៀននៅក្នុងសិភៅថ្នាក់ទី11យើងគេមិនបាននិយាយលោកគ្រូមិនលម្អិតឲ្យទេគាត់ណាជាហេតុធ្វើឲ្យខាតពេលចាំពេលដែលយើងមានពេលវេលាក្រោយចាំលោកគ្រូបង្ហាញទៀតណាអញ្ចឹងគាត់ថានៅក្នុងនេះបើតាមការសន្និដ្ឋានគឺឈាមដែលមានរេស៊ីដកល្អជាងណាឈាមដែលមានរេស៊ីដកល្អជាងប៉ុន្តែគាត់ថាវាល្អជាងសម្រាប់សុខភាពខ្លួនឯងប៉ុន្តែបើសិនបើមនុស្សដែលមានក្រុមឈាមដកមនុស្សដែលមានក្រុមឈាមរេស៊ីដកហ្នឹងបើគ្រោះថ្នាក់ដោយការបាត់បង់ឈាមវិញបើគ្រោះថ្នាក់ដោយការបាត់បង់ឈាមវិញប្រហែលជាពិបាកនៅក្នុងការរើឈាមបញ្ចូលពិបាកនៅក្នុងការរើឈាមបញ្ចូលណាគាត់ណាហេតុអីបានជាលោកគ្រូថាមនុស្សដែលមានក្រុមឈាមដកពិបាកនៅក្នុងការរើឈាមបញ្ចូលដូចវីដេអូមិញដូចយើងមើលវីដេអូមិញជាទូទៅមនុស្សដែលមានក្រុមឈាមដកដូចក្រុមឈាមអូអូដកអាចបញ្ចូលទៅឲ្យអូបូកបានក្រុមឈាមអូដកអាចបញ្ចូលទៅឲ្យក្រុមឈាមអូបូកបានប៉ុន្តែមនុស្សដែលមានក្រុមឈាមអូបូកมันអាចផ្ដល់ទៅឲ្យមនុស្សដែលមានក្រុមឈាមអូដកបានទេមនុស្សដែលមានក្រុមឈាមអូបូកมันអាចផ្ដល់ឲ្យមនុស្សដែលមានក្រុមឈាមអូដកបានទេដូចគ្នាក្រុមឈាមអាដកអាចបញ្ចូលឲ្យក្រុមឈាមអាបូកបានប៉ុន្តែក្រុមឈាមអាបូកมันអាចផ្ដល់ឲ្យក្រុមឈាមអាដកបានទេក្រុមឈាមអូដកអាចផ្ដល់ឲ្យក្រុមឈាមនេះក្រុមឈាម B ដកអាចផ្ដល់ឲ្យក្រុមឈាម Bបូកបានប៉ុន្តែក្រុមឈាម B បូកមិនអាចផ្ដល់ឲ្យក្រុមឈាម B ដកបានទេដូចគ្នាណា B ក៏អញ្ចឹងដែរ AB ក្រុមឈាម AB ក៏អញ្ចឹងដែរ AB ដកអាចផ្ដល់ឲ្យ AB បូកបានប៉ុន្តែ AB បូកមិនអាចផ្ដល់ឲ្យ AB ដកបានទេនេះដូចវីដេអូដែលយើងបានមើលមិញគាត់មើលម្ដងទៀតទៅហ្នឹងហើយនេះគាត់លោកគ្រូចង់បាទឥឡូវគាត់មើលប្រែសិនចាំតិចទៀតចាំយើងពិសារគ្នាណាគាត់
bây giờ con nắng phần nắng tụ kết hợp hai chị à vô bàn đó con à nên ai xuống con xua hai con lúc khổ em xua à mà con ta chập đá nó xuống lúc khổ ba ở bục dương mình chiêm à hay đây dương mình chiêm bởi hai con cắt má mình chiêm cắt tới khang nam mình à ở bục mình cầm chiêm à mà đái miệng cầm chiếm bầy tá côn ai miệng cầm chiếm ít khác hơn nâng ai chẳng cái lại mình được dương bàn dây thác cầm chiếm á chỉ lẽ khả nạ lúc được ổn khốn chỉ lẽ khả nạ lúc được ổn khốn cầm chiếm á mấy á lúc nâng ai á lẽ khả nạ lúc khi tăng đà lại ý á còn đó cầm chiếm bế chỉ lẽ khả nạ lúc được ổn khốn mấy lục đài lục đài chẳng cứ cầm chiêm bấy cái tang đà lại y bầy cái tang đà lại y bầy nó còn đó à, chẳng cái nào lẽ cái nào lục á còn bàn tập xa hay lẽ cái nào lục vì ai chỉ phụ sốt nó vì ai chỉ phụ sốt với co chỉ phụ mình sốt vì ai chỉ phụ sốt với co chỉ phụ mình sốt ở lấy ông bà mát ha ở phục dương miền cầm chiêm á và sân ta quạt miền cầm chiêm á chỉ phụ sốt chẳng quạt miền xây nó tiếp y miền lại y a bà mát thôi mình là lại ea thông phần mạng của phì đằng này quát mình là lại ea thông phì chẳng ba ở phục dưỡng mình cầm chiếm á bà xanh ba quát chỉ phụ sốt quát mình là lại ea thông hãy chốc bà xanh mà đại dương con dây lạc thanh tiết mà đại dương mình cầm chiếm bay hay mà đại dương mình cầm chiếm bay có chi lạc nạ lục đai chẳng cầm chiếm bay ai mình xây tịp bì giang đai bà sân ba mà đại dương cầm chiêm bay chỉ phụ sót quạt miền sài tiếp y bay thông chẳng là pê đại phơi ca bạc cát chỉ mồi ở nơi pê đại nẹt tầm pê nẹt rìa ca chỉ mồi nè pê mà nấu kê mình phà pê bạc cát đấy còn nát còn phà pê hà rìa ca chỉ mồi nè chẳng nẹt tầm pê nâng rìa ca chỉ mồi nè chẳng dương dương ở lại y a thông đó đập bao ở phục dương tới phương ca xong chứ mùi nâng mà đại dưỡng miên ở lại y miên xây nó tiếp mà nít kì lên phra phía ở lại hay miên xây nó tiếp y bày thống à, con cứ theo chị phụ sọt mên áp con ở phục dưỡng chị phụ sọt đấy mấy phụ sọt bà phụ sọt quạt bà kẹp cả mẹ bàn và màn giang con quạt bà kẹp cả mẹ bàn màn giang tầm mùi đấy con á nâng anh chẳng cả mẹ được bà phục dưỡng nâng không cả mẹ được bà phục dưỡng cầm máy được phục dưỡng từ miền tục ở lại à thông hay mặt ai bao dương phui sọt ớt con y bay thông phui sọt đàn chẳng quát bà ca cầm máy ban đầm dàng thế cứ cầm máy đầm miền tục ở lại y bay thông chẳng cà na quát bà ca cầm máy chẳng cà na quát bà ca cầm máy thấy quát được tu nơi phía đại quát đây chỉ một kia phía xa đây chỉ một kia chứ nơi phía đại quát đây chỉ một kia thua ai cả mẹ nè thôi thua ai cả mẹ đại miếp tục ở lại y a thông được bảo phục dương nâng tới chuốc chỉ môi nâng cả mẹ được bảo mặt đại dương đại miếp tục ở lại y bày thông chẳng thua ai bàn là si cầu môi si cầu môi nâng cứ chỉ cầu được bảo quát ná thua ai quát bàn si cầu môi miền ở lại phí đông chục nè ở lại môi bàn là phí ở phục nẹ bà chùn ói cứ miền à lại y a thống à lại mới tiết cứ ban đầu pin mặt đáy trên đẹp bạch chun ở cứ miệt tục à lại y bày thống chương xưa thà ta si câu mui đại miết say nó tiếp y a thống y bày thống ta đời biết đại si câu đang lút loa ban chia âm bì giống hai âm bì giống lút loa ban để chia câu lút loa ban để chia câu mui ta xưa thà ta câu miệt cầm chiêm ấy con mới cầm con miếng cầm chiêm ấy còn à con miếng cầm chiêm à bay nó còn đó chẳng câu nó bạc quất ban này thà cướp câu đẹp ao bà sân ba ở bốc cầm chiêm à cầm chiêm bay chỉ phụ sót hai mặt đáy cầm chiêm à ở lấy này nam mặt đáy ban na bốc ban này cùng mình bạc viêm mình bạc can thiệt đi bà sân ba cầm chiêm à chỉ phụ sót cầm chiêm bay của chỉ phụ sót chẳng đẹp tiền pi nâng rìa ca chỉ mồi kia chẳng được bên lúc câu này cài mực này cứ câu này miệng cầm chiếm câu này miệng cầm chiếm à bảy còn đó câu này miệng cầm chiếm à bảy chẳng ở câu chẳng ở sắp được miệng cầm chiếm à bảy
គ្មានលក្ខណ្ឌណាដែលកូនមានក្រុមឈាម A គ្មានលក្ខណ្ឌណាដែលកូនមានក្រុមឈាម B ទេអត់មានទេបើសិនបើទាំងក្រុមឈាម A ក៏ជាពូជសុទ្ធបើក្រុមឈាម B ជាពូជសុទ្ធប៉ុន្តែយើងដាក់លក្ខណ្ឌមួយទៀតចុះបើសិនបើឪពុករបស់យើងនេះក្រុមឈាម A ជាក្រុមឈាម A ពូជមិនសុទ្ធវិញតើគាត់មានអាឡែ ER ជួបជាមួយអាឡែ EA គាត់អាឡែ EX ដើម្បីក្រុមឈាម A ពូជមិនសុទ្ធតោះតើមានអាឡែមួយទៀតជាអាឡែ on អញ្ចឹងនៅក្នុងចំណោមអាឡែទាំង3បែបតែយើងនិយាយមិញណាគាត់តើក្នុងចំណោមអាឡែទាំង3បែបតែយើងនិយាយមិញអាឡែ ER អាឡែ EB និងអាឡែ EO អាឡែមួយណាជាលក្ខណៈ onEO អញ្ចឹងតាមានដើម្បីឲ្យឪពុកនឹងជាក្រុមឈាម A ពូជមិនសុទ្ធតើតែអាឡែ ER របស់ឪពុកនឹងជួបជាមួយអាឡែលក្ខណៈអនគឺជួបជាមួយអាឡែ EO អញ្ចឹងកាលណាអាឡែ ER ជួបជាមួយនឹងអាឡែ EO កូនចាំណាអក្សរ O សេះអក្សរ O ធំដែរទោះបីលក្ខណៈអនក៏ដោយណាដោយសារគេតាំងមកអញ្ចឹងអញ្ចឹងបើអាឡែ ER ជួបជាមួយអាឡែ EOបានន័យថាជាក្រុមឈាម A ពូជមិនសុទ្ធដូចគ្នាដែរឥឡូវយើងដាក់លក្ខណ្ឌចឹងណាកូនណាដាក់លក្ខណ្ឌចឹងចុះបើសិនបើឪពុកយើងមានក្រុមឈាម A ពូជមិនសុទ្ធហើយចុះម្ដាយយើងមានក្រុមឈាម B ពូជសុទ្ធវិញសំណួរសួរថាតើម្ដាយឬក៏ឪពុកយើងនេះឪពុកយើងគាត់បកកើតបានកម្លែកប្រមាណបែបខ្លួនឪពុកយើងដែលមានក្រុមឈាម A អាចបកកើតកម្លែកបានប្រមាណបែប2បែបដោយសារតែគាត់មានក្រុមឈាម A ពូជមិនសុទ្ធអញ្ចឹងបើឪពុកយើងក្រុមឈាម A ពូជមិនសុទ្ធគាត់ផលិតបានកម្លែក2បែបកម្លែកមួយបែបមានផ្ទុកអាឡែ ER ធំកម្លែកមួយបែបទៀតមានផ្ទុកអាឡែ EO ម្ដាយយើងក្រុមឈាម B ពូជសុទ្ធអញ្ចឹងគឺមានអាឡែ EB ធំ EB ធំអញ្ចឹងកូនសាកមើលថាតើបើសិនបើឪពុករបស់យើងមានក្រុមឈាម A ពូជមិនសុទ្ធក្រុមឈាម A ពូជមិនសុទ្ធតើកូនរបស់គាត់អាចមានក្រុមឈាមអីខ្លះអញ្ចឹងដោយសារតើឪពុកកម្លាំងរបស់គាត់អាចមាន2បែបអាចមាន2បែបណាកូនណាអញ្ចឹងកូនដាក់លក្ខខណ្ឌដូចដែលយើងបាននិយាយមិញប្រសិនបើឪពុកមានកម៉ែតដែលមានផ្ទុកអាឡែ ER ធំជួបជាមួយនឹងកម៉ែតរបស់ប្រពន្ធគាត់ដែលមានអាឡែ EB ធំតើកូនរបស់គាត់កើតមកតើកូនរបស់គាត់កើតមកមានអាឡែអីខ្លះកូនមានអាឡែខ្លះកណីហ្នឹង ER ធំមួយត្រូវបានឪពុកគាត់ដាក់បញ្ជូនឲ្យមួយទៀតE3 ធំត្រូវបានម្ដាយគាត់អ្នកបញ្ជូនឲ្យអញ្ចឹងតើកូនកើតមកក្រុមឈាមអីកូនកន្លែងហ្នឹង A3 បាទក្រុមឈាម A3 កូនណាអញ្ចឹងកូនកើតមកគឺមានក្រុមឈាម A3 ដោយអាឡែ ER បានមកពីឪពុកគាត់អ្នកបញ្ជូនឲ្យអាឡែ EB ម្ដាយគាត់អ្នកបញ្ជូនឲ្យកូនដាក់លក្ខខណ្ឌទៀតចុះបើសិនបាចៃដន់អីគាត់រួមដំណេកជាមួយគ្នាចៃដន់អីបែរទៅជាកម្មែតឈ្មោះរបស់ឪពុកយើងនឹងមានផ្ទុកអាឡែ EO ទៅជួបជាមួយកម្មែតរបស់ម្ដាយយើងដែលមានផ្ទុកអាឡែ EB អញ្ចឹងសួរថាតើម្ដាយយើងបញ្ជូនកម្មែត EO មកឲ្យយើងណាហើយឪពុកយើងឪពុកគ្រូចេះច្រឡំឪពុកម្ដាយខាងនេះរបស់ឪពុកណាកូនណាឪពុកយើងបញ្ជូនអាឡែ EO មកឲ្យយើងហើយម្ដាយយើងបញ្ជូនអាឡែ EB មកឲ្យយើងអញ្ចឹងហើយជាហេតុធ្វើឲ្យសេនុទីបនៅចំនួន S អងមាន EB EO អញ្ចឹងបើសេនុទីបមាន EB មាន EO សំណួរសួរថាតើក្រុមឈាមអីគុនក្រុមឈាមអីក្រុមឈាម BO អត់មាន BO ទេគុនមើលឡើងវិញអាឈាម B ហ្នឹងហើយក្រុមឈាម O ឥឡូវចេះគូបង្ហាញកូនវិញណាក្រុមឈាមមាន14ក្រុមទេកូនក្រុមឈាម A ក្រុមឈាម B ក្រុមឈាម AB និងក្រុមឈាម O អត់មានក្រុមឈាម BO ទេកូនណាអត់មានក្រុមឈាម BO ទេមានក្រុមឈាម A ក្រុមឈាម B ក្រុមឈាម AB និងក្រុមឈាម O ហើយមួយទៀតកូនចាំ
អាឡែដែលជាក្រុមឈាមអូនេះកូនអាឡែអ៊ីអូគឺជាលក្ខណៈអនជនិតអាឡែអ៊ីអូគឺជាលក្ខណៈអនជនិតអញ្ចឹងបើអាឡែអ៊ីអូជាលក្ខណៈអនជនិតហើយអាឡែអ៊ីអាជាលក្ខណៈលុបអាឡែអ៊ីបេជាលក្ខណៈលុបអញ្ចឹងកូនសាកសង្កេតមើលម្ដងទៀតចុះប្រសិនបើអាឡែអ៊ីបេនៅជាមួយអាឡែអ៊ីអូតើមនុស្សនឹងមានក្រុមឈាមអីកូនដោយសារអ៊ីអូជាលក្ខណៈអនហ្នឹងហើយគឺក្រុមឈាមបេកូនណាអញ្ចឹងបើសិនបើមានអាឡែអ៊ីបេនៅជាមួយនឹងអាឡែអ៊ីអូបានន័យថាមនុស្សនឹងគឺមានក្រុមឈាមមានក្រុមឈាមបេហើយដោយសារក្រុមឈាមអូជាលក្ខណៈអនដោយសារក្រុមឈាមអូជាលក្ខណៈអនដូច្នេះគេដាក់អាឡែអ៊ីអូនៅខាងក្រោយបញ្ចាំណាដោយសារក្រុមឈាមអូជាលក្ខណៈអនអាឡែអ៊ីអូគេត្រូវដាក់នៅខាងក្រោយគុនអាឡែអ៊ីអូជាលក្ខណៈអនគេដាក់វានៅខាងក្រោយអាឡែអ៊ីបេជាលក្ខណៈលុបដាក់នៅខាងមុខអញ្ចឹងគុនអ្វីដែលគុនសួរមិញអញ្ចឹងបើសិនបើម្ដាយមានក្រុមឈាម B ឪពុកមានក្រុមឈាម A អញ្ចឹងលក្ខខណ្ឌទី2នេះលក្ខខណ្ឌទី2នេះបានន័យថាមានកូនខ្លះមានក្រុមឈាម A B មានកូនខ្លះក្រុមឈាម B មូលហេតុអីបានមានកូនខ្លះក្រុមឈាម A B មិនបានមានក្រុមឈាមកូនខ្លះមានក្រុមឈាម B មូលហេតុគឺដោយសារតែឪពុករបស់គាត់មានក្រុមឈាម A ជាពូជមិនសុទ្ធដោយសារឪពុករបស់គាត់មានក្រុមឈាម A ជាពូជមិនសុទ្ធអញ្ចឹងហើយបានជាកូនកើតមកមានអាខ្លះក្រុមឈាម A B អាខ្លះក្រុមឈាម B យ៉ាងដូចនេះណាកូនណាតើអ្នកកូនលក្ខខណ្ឌទី2នេះចូលអត់មានកូនតែមួយលោកគ្រូអត់មានកូនតែមួយវាអាចមានអាណាមួយទៀតវាចៃដន្យគុនលោកគ្រូនិយាយមិញលក្ខខណ្ឌចៃដន្យបើមានតែមួយបើសិនបាអាឡែអ៊ីអាមកជួបជាមួយអាឡែអ៊ីបេកើតបានជាកូនមានក្រុមឈាមអាបេទៅបើសិនបាអាឡែអ៊ីអូរបស់ឪពុកយើងជួបជាមួយអាឡែអ៊ីបេរបស់ម្ដាយយើងកូនកើតមកក្រុមឈាមបេទៅអាហ្នឹងវាករណីចៃដន្យគុនវាមិនកំណត់ថាដាច់ខាតត្រូវតែអាអន់មកជួបឬក៏ដាច់ខាតត្រូវតែអាលុបមកជួបទេករណីចៃដន្យតោះនេះគុនតោះលោកគ្រូហ្នឹងហើយលក្ខខណ្ឌមួយទៀតគុនវាមាន3លក្ខខណ្ឌហើយចុះបើសិនបើឪពុកយើងក្រុមឈាម A ជាពូជមិនសុទ្ធហើយចុះម្ដាយយើងក្រុមឈាម B ជាពូជមិនសុទ្ធដែរគុនឲ្យលក្ខខណ្ឌអញ្ចឹងចុះបើម្ដាយយើងក្រុមឈាម B ជាពូជមិនសុទ្ធដែរអញ្ចឹងបើម្ដាយយើងក្រុមឈាម B ជាពូជមិនសុទ្ធអញ្ចឹងបានន័យថាគាត់អាចមានសេនទីបយ៉ាងម៉េចដែរគុនមានសេនទីបម៉េចបើពូជមិនសុទ្ធគុនក្រុមឈាម B ពូជមិនសុទ្ធមានអាឡែ EB និងអាឡែ EA EO ណាគាត់ណាឥឡូវយើងដាក់លក្ខខណ្ឌទៀតចុះបើសិនបានម្ដាយក៏ក្រុមឈាម A គាត់ជាពូជមិនសុទ្ធអត់សុទ្ធផងឪពុកយើងក្រុមឈាម B ក៏ជាពូជមិនសុទ្ធឥឡូវយើងសាកសង្កេតមើលលទ្ធផលតើឪពុកដែលមានក្រុមឈាម A ពូជមិនសុទ្ធនេះរៀបការជាមួយម្ដាយយើងដែលមានក្រុមឈាម B ពូជមិនសុទ្ធនេះអញ្ចឹងសេណូតីបរបស់គាត់ឪពុកយើងមានសេណូតីប ER ធំ EO ER ធំ EO ម្ដាយយើងមានសេណូតីប EB ធំ EO ដូចគ្នាពូជមិនសុទ្ធតាមពូជមិនសុទ្ធមកខាងក្រុមឈាម B ពូជមិនសុទ្ធមកខាងទៀតក្រុមឈាម A អញ្ចឹងកម៉ែតគុនពិនិត្យមើលថាតើកម៉ែតរបស់ឪពុកយើងមានប្រមាណបែបគុនកម៉ែតរបស់ឪពុកយើងមានប្រមាណបែបគុន2អញ្ចឹងកម៉ែតរបស់ឪពុកយើងមានកម៉ែតខ្លះមានផ្ទុកអាឡែ ER ហើយកម៉ែតខ្លះទៀតរបស់ឪពុកយើងមានផ្ទុកអាឡែ EO មានផ្ទុកអាឡែ EO ដូចគ្នាដែរដោយសារម្ដាយយើងមានក្រុមឈាម B ជាពូជមិនសុទ្ធអញ្ចឹងបានន័យថាកម៉ែតខ្លះរបស់ម្ដាយយើងគឺមានក្រុមឈាម B មានក្រុមឈាមអាឡែអសុំនិយាយសារថ្មីម្ដាយយើងជាក្រុមឈាម B ពូជមិនសុទ្ធដូច្នេះកម៉ែតរបស់គាត់ខ្លះមានផ្ទុកអាឡែ EB ហើយកម៉ែតខ្លះទៀតរបស់ម្ដាយយើងមានផ្ទុកអាឡែ EO អញ្ចឹងគាត់ឃើញថាកម៉ែតម្ខាងមាន2កម៉ែតម្ខាងមាន2តើបន្សំសេណូតីបមានប្រមាណបន្សំគុន4មាន4បន្សំអញ្ចឹងបន្សំទី1តើគាត់ដាក់លក្ខខណ្ឌបន្តិចគាត់ដាក់លក្ខខណ្ឌគាត់ដាក់លក្ខខណ្ឌមកប្រសិនបើកម៉ែតឪពុកយើងមានអាឡែ ER ធំទៅជួបជាមួយកម៉ែតម្ដាយយើងដែលមានអាឡែ EB ធំកូនរបស់គាត់មានសេណូតីប ER ធំ EB ធំក្រុមឈាមអីគាត់
A3 បាទក្រុមឈាម A3 គាត់ដាក់ A3 នៅពីក្រោយហ្មងបាច់ដាក់ក្រុមឈាមទេដោយសារម៉ោងពីកហើយគាត់ដាក់លក្ខខណ្ឌទៀតហើយចុះបើសិនបើក្រុមឈាមរបស់ឪពុកយើងដែលមានអាឡែអ៊ីអាធំទៅជួបជាមួយនឹងកម្មែតរបស់ម្ដាយយើងដែលមានផ្ទុកអាឡែអ៊ីអូវិញអញ្ចឹងសេណូទីបរបស់កូនគឺមានសេណូទីប ER ធំ ER ធំ E O ក្រុមឈាមអីកូនក្រុមឈាមអីក្រុមឈាម A កូនដាក់លក្ខខណ្ឌទៀតហើយចុះបើសិនបើកម្លែករបស់ឪពុកយើងមានអាឡែ EO មានអាឡែ EO ជួបជាមួយនឹងកម្លែម្ដាយយើងមានអាឡែ EB វិញអញ្ចឹងកូនកើតមកនឹងគឺមានសេណូទីបណាកូនរបស់គាត់គឺមានសេណូទីប EB ធំដាក់អក្សរ EB ធំនៅពីមុខដោយសារ EB ធំជាលក្ខណៈលុបហើយ EO ដាក់នៅខាងក្រោយដោយសារ EO ជាលក្ខណៈអនអញ្ចឹងកូនកើតមកក្រុមឈាមអីគុណក្រុមឈាម3បាទក្រុមឈាម3អញ្ចឹងកូនដាក់លក្ខខណ្ឌទៀតចុះប្រសិនបើឪពុកយើងមានកម្មែតដែលផ្ទុកអាឡែ EO ទៅជួបជាមួយកម្មែតរបស់ម្ដាយយើងដែលមានផ្ទុកអាឡែ EO ដែរអញ្ចឹងកូនកើតមកគឺមានសេណូទីប EO EO មួយបានទៅពីឪពុក EO មួយទៀតបានទៅពីម្ដាយអញ្ចឹងធ្វើឲ្យកូនកើតមកមានក្រុមឈាមអីកូន O បានមានក្រុមឈាម O អញ្ចឹងសម្រាប់ករណីមួយទៀតណាចំពោះករណីចុងក្រោយនេះយើងឃើញថាប្រសិនបើយើងនិយាយពីឪពុកលក្ខណៈដែលមានក្រុមឈាម A ដដែលហើយម្ដាយរបស់គាត់មានក្រុមឈាម B ដដែលប៉ុន្តែប្រសិនបើលក្ខខណ្ឌដែលម្ដាយរបស់គាត់ក្រុមឈាម A នេះគាត់គឺជាក្រុមឈាម A ពូជសុទ្ធអញ្ចឹងក្រុមឈាម A ពូជសុទ្ធគាត់មានអាឡែ ER មួយទៀតក៏ជាអាឡែ ER ដែរអញ្ចឹងនេះគឺជាសេណូទីបនៃក្រុមឈាម A ពូជសុទ្ធ ER ធំ ER ធំដូចគ្នាដែរបើយើងនិយាយពីឪពុករបស់គាត់បើយើងឲ្យលក្ខខណ្ឌឪពុករបស់គាត់ប្រសិនបើគាត់មានក្រុមឈាម B នេះជាពូជមិនសុទ្ធវិញអញ្ចឹងបើឪពុករបស់គាត់មានក្រុមឈាម B ជាពូជមិនសុទ្ធអញ្ចឹងគាត់ត្រូវមានអាឡែ EB គាត់ត្រូវមានអាឡែ EB អញ្ចឹងដើម្បីឲ្យក្រុមឈាម B នេះជាពូជមិនសុទ្ធលុះត្រាតែមានអាឡែមួយទៀតនៅជាមួយនឹងអាឡែ EB គឺជាអាឡែ EO ណាអញ្ចឹងដោយសារតែអាឡែ EO ជាលក្ខណៈអនដូច្នេះវានៅជាមួយអាឡែ EB អញ្ចឹងហើយអាឡែ2នៅផ្ដុំជាមួយគ្នាមាន EB និង EO យើងយកផេណូទីបកំណត់តាមអាឡែ EB អញ្ចឹងគឺគាត់មានក្រុមឈាម B អញ្ចឹងលក្ខខណ្ឌបើសិនបានម្ដាយមានក្រុមឈាម B ពូជមិនសុទ្ធហើយឪពុកមានក្រុមឈាម A ពូជសុទ្ធដូច្នេះយើងឃើញថាកម្លែករបស់អ្នកទាំងពីរណាដើម្បីបានជាកូនតោះតើយើងផ្ដាច់ចេញជាកម្លែកសិនដឹងកម្លែករបស់ម្ដាយឪពុកសិនអញ្ចឹងកម្លែករបស់ឪពុកគាត់មានក្រុមឈាម A ជាពូជមិនសុទ្ធជាពូជសុទ្ធអញ្ចឹងបើក្រុមឈាម A របស់ឪពុកគាត់គឺជាពូជសុទ្ធដូច្នេះបានន័យថាឪពុករបស់គាត់នឹងគាត់បង្កើតកម្លែកបានតែមួយបែបទេគឺកម្លែកដែលមានទុកអាឡែ ER ធំចំណែកឯម្ដាយរបស់គាត់ដោយសារតែគាត់មានក្រុមឈាម B ប៉ុន្តែជាប្រភេទក្រុមឈាម B ពូជមិនសុទ្ធដូច្នេះគាត់ត្រូវមានអាឡែ2បែបក្នុងកម្លែករបស់គាត់ណាអញ្ចឹងកម្លែករបស់គាត់ខ្លះគឺមានផ្ទុកអាឡែ EB ធំនិងកម្លែករបស់គាត់ខ្លះទៀតអាចនឹងមានផ្ទុកអាឡែ EO អញ្ចឹងម្ដាយដែលមានក្រុមឈាម B ដែលមានលក្ខណៈពូជមិនសុទ្ធគឺគាត់អាចបង្កើតបានកម្លែក2បែបណាអញ្ចឹងចង់ដឹងថាតើកូនរបស់គាត់កើតមកតើមានក្រុមឈាមអីខ្លះអញ្ចឹងយើងនិយាយលក្ខខណ្ឌយើងនិយាយលក្ខខណ្ឌប្រសិនបើណាប្រសិនបើអាឡែ ER ធំដែលស្ថិតនៅក្នុងកម្លែករបស់ឪពុកគាត់នឹងទៅជួបជាមួយនឹងកម្លែកម្ដាយរបស់គាត់ដែលមានផ្ទុកអាឡែ EB ធំអញ្ចឹងនៅពេលនោះយើងឃើញថានៅចំនួន S អងកូនកើតមកគឺមានសេណូទីប ER ធំ EB ធំ
E A thom E B thom chăng con cái mực cứ miên cụm chiêm miên cụm chiêm A3 na miên cụm chiêm A3 đai xa tại a lại E A thom hay nưng a lại E B thom vi cứ chia a lại lục lư kia mần pình lỉnh chăng cả na miên a lại E A thom nưng a lại E B thom nơi chmuội kia ban nay tha con cái mực cứ miên cụm chiêm A3 chăng dương đặt lệch khan tiệt dương đặt lệch khan tiệt person ba ឪពុក របស់ គាត់ ដែល មាន ក្រុម ឈាម A ហ្នឹង ដែល កម្មៃត របស់ គាត់ មាន ផ្ទុក អាឡាយ EA ធំ ទៅ ជួប ជាមួយ នឹង កម្មៃត របស់ ម្ដាយ គាត់ ដែល មាន ផ្ទុក អាឡាយ EO អញ្ចឹង បើ កម្មៃត ឪពុក មាន អាឡាយ EA ធំ ហើយ កម្មៃត ម្ដាយ មាន អាឡាយ EO អញ្ចឹង កូន កើត មក គឺ មាន សេនូទីប មាន សេនូទីប EA ធំ nơi đom chỉ môi nắng à lại mùi tiết cây miến e o chẳng cả na say nụ tiếp mà bay đại ca trên bè lại pi mùi cứ chia à lại lại khả lúc e a thống mùi tiết cứ chia à lại lại khả on e o đôi chân này tại sao e o chỉ lại khả on chẳng hai pay nụ tiếp dương dược tám e a thống chúng mà phải tiếp nhận tam e a thông mà này ha câu này cài mượn đi đại miền sen tiếp e a thông e o cứ câu này cài mượn đấy cứ miền cầm chiêm a cứ câu này cài mượn đấy cứ miền cầm chiêm a chúng dương khơi thả long cắt tam bây giờ cả bộ sai mượn đi bà dương mình đăng cho bà loa thả ở phục dương miền cầm chiêm b mà đại dương miền cầm chiêm b ở phục dương miền cầm chiêm a, hai dương mặt đăng tha quật miền tây một tiếp chỉ pui sót với co chỉ pui mình sót, chẳng dương thưa ca rước say một tiếp bọc tốn đào phá vị thí buôn cả đời này, vì miền buôn cả đời này lát tập pháo đại ai bằng cả con nó ai miền buôn cả đời này đôi cả này thì buôn lắm, bà san bà ở phục miền cầm chiêm a pui sót mà đái miền cầm chiêm bay bụi mình sót chẳng cả này thì muốn từ câu nó bạc quát ai miền câu khác cầm chiêm à bé ai miền câu khác miền cầm chiêm à chẳng lấy sầm rạp cả để dây bị cầm chiêm ba sân ba dương mình đăng xe nội tiết bạc lúa được bao ở phục mặt đái thế chẳng còn trời ao lẽ cả nạn lụp nắng ai chỉ bụi sót ai chỉ bụi mình sót nữa bàn chẳng trong cắt tam bây giờ cả bộ sợi này khuyên tha bị chập phần năng đó bạn và...